So today we will continue to share about the Philippians chapter 3. ចឹងគឺគណៈយើងនឹងបន្តចែកចាយនៅពីលីបជំពូកទី Before we review, I want to repeat the main theme for the Philippians. 3ចឹងមុនពេលដែលធ្វើការរំលឹកអំពីការចែកចាយសាររបស់ពួកយើងបន្តិចគឺគាត់ចង់លើកចូលនៅប្រធានចង់លើកនៅប្រធានបទសំខាន់បន្តិច Last few weeks we talked about the background and also each chapter they have the theme. ហើយនៅជាពិសេសនោះគឺការពីមុនគឺនិយាយអំពីជីវប្រវត្តិហើយតមកទៀតគឺនិយាយអំពីការងារពីជំពូកនីមួយៗ So the chapter 1 talk about the work of life. ជំពូកទី1វិញគឺនិយាយអំពីការងារនៃជីវិត The chapter 2 talk about the way of life. ហើយជំពូកទី2គឺផ្លូវនៃជីវិត And the chapter 3 talk about the goal and purpose of life. ហើយជំពូកទី3គោលដៅនិងគោលបំណងនៃជីវិត And the chapter 4, the final one, talk about the supply of life. ហើយជំពូកទី4វិញគឺនិយាយអំពីការផ្គត់ផ្គង់នៃជីវិត So what can we learn from the background? ចឹងតើយើងរៀនអំពីអ្វីបានខ្លះអំពីប្រវត្តិមួយហ្នឹង So from background, when Paul built a church in Philippi, តាមរយៈជីវប្រវត្តិហ្នឹងគឺយើងបានមើលឃើញថានៅពេលដែលលោកប៉ូលក៏បានកសាងក្រុមជំនុំ we know we need brothers and sisters to cover in building the church. គឺយើងដឹងហើយគឺគាត់គឺត្រូវការបងប្អូនប្រុសស្រីដើម្បីមករួមការងារគ្នាកសាងក្រុមជំនុំ So your brother and sister, they are so important in building the church. យើងមើលទៅកាន់បងប្អូនប្រុសស្រីរបស់យើងគឺគាត់ជាសំខាន់ក្នុងការកសាងក្រុមជំនុំ And also prayer is the key God used to unlock gospel doors. ការអធិដ្ឋានវិញគឺជាគន្លឹះដែលព្រះអង្គបានប្រើសម្រាប់បើកទ្វារនៃដំណឹងល្អ So we have to pay more for our new friends, then they can believe in Christ. ចឹងហើយយើងគឺត្រូវតែអធិដ្ឋានសម្រាប់អ្នកដែលមិត្តភក្តិយើងថ្មីដើម្បីគាត់អាចជឿទៅលើព្រះអង្គ And also when we talk about the chapter 1, the work of life. ហើយដូចគ្នានឹងដែរបើសិននៅពេលដែលយើងនិយាយអំពីជំពូកទី1ការងារនៃជីវិត There's two main points. គឺចំណុចពិសេសពីរ The first point that we have to preach the gospel. ចំណុចសំខាន់ទី1នោះគឺយើងត្រូវតែផ្សាយដំណឹងល្អ That means so important when we preach the gospel means we are building the church. រឿងដ៏សំខាន់នោះគឺនៅពេលដែលយើងផ្សាយដំណឹងល្អមានន័យថាយើងក៏កំពុងតែកសាងក្រុមជំនុំដែរ And so important that when you building a church we know this is God's family. ហើយនៅពេលណាដែលយើងកសាងក្រុមជំនុំយើងនឹងដឹងថានេះហើយគឺជាគ្រួសារព្រះ So we have to love brothers and sisters. យើងក៏ត្រូវស្រឡាញ់បងប្អូនប្រុសស្រី And then when they talk about chapter 2, the way of life. នៅពេលដែលយើងនិយាយអំពីជំពូកទី2គោលដៅនិងគោលបំណងនៃជីវិត So Paul asked us to imitate Christ. គឺលោកប៉ូលបានឲ្យពួកយើងទាំងអស់គ្នាគឺយកតម្រាប់តាមតែព្រះគ្រីស្ទ They said that means we learn the humility from Christ. មានន័យថាឲ្យយើងនឹងគឺចេះរៀនអំពីការបន្ទាបខ្លួនរបស់ព្រះគ្រីស្ទ So you don't need to follow me or to follow some lang, right? The most important you have to follow Jesus. ចឹងគឺយើងមិនចាំបាច់ទៅធ្វើតាមបងប្រុសអាឡិចឬក៏ធ្វើតាមបងប្រុសបងណាងទេគឺរឿងដ៏សំខាន់គឺយើងត្រូវតែធ្វើតាមព្រះយេស៊ូវដំបូងគេ And then we talk about the unity. That means we love one another. ហើយយើងក៏និយាយអំពីការរួបរวมដូចគ្នាដែរគឺមានន័យថាយើងគឺត្រូវស្រឡាញ់គ្នាទៅវិញទៅមក And we count others more significant than yourselves. ហើយរាប់អ្នកដទៃគឺសំខាន់ជាងខ្លួនឯង So do you see this picture? យើងមើលឃើញរូបហ្នឹងអត់ How can we have unity? តើយើងអាចធ្វើម៉េចទើបយើងអាចរួមគ្នាបាន That means if you want to unity, then you have to take away some of let's say for example here bias or criticism or complaint. Then we can unite it together. ដើម្បីយើងអាចរួមគ្នាបានហ្នឹងគឺដំបូងគេគឺយើងត្រូវតែលះបង់នៅស្អីខ្លះហ្នឹងមានន័យថាគឺពួកយើងទាំងអស់គ្នាគឺត្រូវតែលះបង់យើងកុំលំអៀងអី And criticism, okay? Criticize. That means complain. ហើយហ្នឹងមិនតូចតែ Okay, chapter 3. Talking about the goal and the purpose of life. ហើយដល់ពេលតមកទៀតគឺយើងនឹងចូលទៅកាន់ជីវិតនៃគោលដៅនិងគោលបំណងនៃជីវិត In this chapter 3, we have 4 key points. ហើយ
នៅចំពោះទី3នឹងវិញគឺយើងមានចំណុចសំខាន់គឺ4នោះ Yeah, the first point is not rely in the flesh, but only in Christ. ចំណុចទី1នោះគឺយើងមិនពឹងផ្អែកទៅលើសាច់ឈាមទេគឺពឹងផ្អែកទៅលើព្រះគ្រីស្ទប៉ុណ្ណោះ Yeah, the second point is treasuring Christ, counting all as loss. ហើយដល់ពេលចំពោះទី2វិញគឺចំណុចទី2គឺឲ្យតម្លៃព្រះគ្រីស្ទហើយរាប់អ្វីជាខាតវិញព្រោះតែព្រះគ្រីស្ទ Yeah, the third point is knowing Christ by experiencing his resurrection and suffering. ចំពោះចំណុចទី3ការទទួលការស្គាល់ព្រះគ្រីស្ទបទពិសោធន៍នៃការរស់ឡើងវិញនិងការរងទុក្ខរបស់ទ្រង់ The fourth point is pressing forward, means forgetting the past, strengthening toward the future. ហើយដល់ចំណុចទី4គឺឆ្ពោះទៅមុខបំភ្លេចអតីតកាលឆ្ពោះទៅអនាគត So 4 points. Can you remember? អញ្ចឹងបើសិនជា4ចំណុចហ្នឹងយើងអាចចងចាំបានអត់ Yeah, we can go one by one. Okay. ប៉ុន្តែយើងអាចចាប់ផ្ដើមវាពីមួយចំណុចទៅមួយចំណុចបាន